នាងខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមស្ដាប់ព័ត៌មានតាមសង្គម YouTube ថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទចាប្រតិភូនៅប្រទេសថៃទៅយកប្រជាពលរដ្ឋនៅប្រទេសចិនត្រឡប់មកថៃវិញចាមុននឹងចូលអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗជាបន្តទៀតចាមិត្តភាពថៃមិនខ្វល់សំខាន់ជីវិតប្រជាជនគណៈប្រតិភូចេញដំណើរទៅយកពលរដ្ឋរបស់ខ្លួន144នាក់ចេញពីទីក្រុងពូហានទាំងព្រឹកពិភពលោកពេលនេះកំពុងតែមានការព្រួយបារម្ភខ្លាំងចំពោះឥទ្ធិពលរបស់វីរុសផ្លូវដង្ហើមប្រភេទថ្មីដែលមានឈ្មោះថាវីរុសកូវីដ-វីរុសកូវីដ-នេះមានប្រភពចេញពីទីក្រុងពូហានខេត្តហ៊ូប៊ីនៅក្នុងប្រទេសចិនបន្ទាប់ពីវីរុសកូវីដ-នេះបានរីករាលដាលស្ទើរតែពេញផ្ទៃប្រទេសពិភពលោកចាជាពិសេសស្រុកវូហានផ្ទាល់គេសង្កេតឃើញថាមនុស្សស្លាប់និងឆ្លងវីរុសកូវីដ-នេះរៀងរាល់ថ្ងៃវីរុសកូវីដ-នេះកាន់តែសាហាវទៅសាហាវទៅហើយពិតជាគួរឲ្យខ្លាចខ្លាំងណាស់យ៉ាងណាមិញការពិព្រឹកថ្ងៃទី4ខែកុម្ភៈឆ្នាំ2020អាកាសយានដ្ឋានដុនមឿងលោកអនុទីនឆៃវិរៈកុលបណ្ឌិតឧត្តមបរិយុរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានធ្វើដំណើរទៅចូលរួមជាមួយនឹងក្រុមគ្រូពេទ្យនិងបុគ្គលិកតាមយន្តហោះពីអាកាសយានថៃ AAC នៅទីក្រុងពូហានប្រទេសចិនដើម្បីដឹកពលរដ្ឋថៃចំនួន144នាក់ត្រឡប់មកប្រទេសកំណើតវិញលោកអនុទីននិយាយថាការហោះហើររបស់គណៈប្រតិភូនៅទៅទីក្រុងពូហានប្រទេសចិននៅថ្ងៃនេះគឺទៅដឹកប្រជាពលរដ្ឋថៃចំនួន144នាក់កំពុងរស់នៅទីនោះដើម្បីកិច្ចពីជំងឺផ្លូវដង្ហើមដែលបង្កឡើងដោយវីរុសកូវីដ-ដែលកំពុងផ្ទុះខ្លាំងនៅទីនោះក្រោយពេលត្រឡប់មកដល់មាតុភូមិវិញពលរដ្ឋទាំងនោះនឹងត្រូវពិនិត្យសុខភាពយ៉ាងយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យជំនាញនឹងតាមដានរយៈពេល14ថ្ងៃតើពួកគេមានផ្ទុកវីរុសកូវីដ-ក្នុងខ្លួនដែរឬទេគួរបញ្ជាក់ផងដែរថាចំនួនអ្នកស្លាប់ដោយសារវីរុសកូវីដ-ផ្លូវដង្ហើមថ្មីបានកើនឡើងដល់តែ425នាក់គិតត្រឹមព្រឹកថ្ងៃអង្គារទី4ខែកុម្ភៈនេះបន្ទាប់ពីអាជ្ញាធរក្នុងខេត្តហ៊ូប៊ីបានរាយការណ៍ថាមានអ្នកស្លាប់ថ្មីចំនួន64នាក់ក្នុងរយៈពេលតែមួយថ្ងៃកន្លងទៅក្នុងរបាយការណ៍ប្រចាំថ្ងៃរបស់គណៈកម្មការសុខាភិបាលខេត្តហ៊ូប៊ីក៏បានបង្ហាញពីការកើនឡើងយ៉ាងខ្លាំងនៃការឆ្លងជាមួយនឹងករណីថ្មីចំនួន3235នាក់ចាអត្តបទវីរុសកូវីដ-ក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនចាសរុបគឺប្រតិភូថៃទៅយកប្រជាជននៅប្រទេសចិនចាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនដែលជួយតាមដានទស្សនាហើយក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមជារៀងរាល់ថ្ងៃចាសសូមអរគុណសូមជម្រាបលា